បុណ្យសង្ឃតនាសង្ឃទាននៅលើផ្ទះភូមិអូទញាននេះវត្តម៉ែវត្តអូទញានភូមិស្រែចាភូមិស្រែចាសុខស្នួលបរិស័ទចារៀនផ្សេងបុណ្យបានរៀបចំធ្វើសង្ឃទានឡើងដើម្បីចម្រើននៅបុណ្យកុសល ដើម្បីឲ្យកើតមានដល់ចាស់ទានស្ថិតក្នុងវ័យចាស់ជរាដើម្បីចម្រើននៅបច្ចុប្បន្នមានអាយុសង្ខារមកការទុកហើយកុំឲ្យជីវិតរស់នៅទទេទេអត់ប្រយោជន៍នោះគឺស្លៀកឱកាសល្អបំពេញបុណ្យកុសលដើម្បីជប់លៀងនៅជីវិតសត្វសង្ខារមកមកការហើយដើម្បីឲ្យចម្រើនអាយុដើម្បីបានបុណ្យកុសលតាមរយៈនៃការធ្វើទានរក្សាសិលភាវនានេះឯងពុទ្ធព្រោះថាបុណ្យប្រែទៅពេញធម្មជាតិជាគ្រឿងស្អាតផរផង់ប្រឆានៅស្ដីសៅមកចិត្តលោកកាមកប្រកេនមកកេនប្រកេន នេះសូមញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយត្រេកអរអនុមោទនានៅបុណ្យកុសលដែលកើតអំពីសេចក្តីជ្រះថ្លាបានរៀបចំបុណ្យប្រសង់ចម្រើនប្រព្រឹត្តហើយផ្សាយកុសលដើម្បីជាកុសលដល់ពួកឧបការីជនមានមេត្តាបិតាជាដើមសម្បានបាយកាយម្លេខខណ្ឌពីលោកនិរកាន់លោកមកនោះសូមអនុមោទនាផលបុណ្យនេះសូមឲ្យរួចចាកទុក្ខសឹងបាក់រួចចាកវេទនាហើយទៅបានកើតក្នុងឋានជាសំជួរឋានមនុស្សមួយឋានទេវតាមួយឋានអូបានសុខសប្បាយហើយបានរហូតដល់ទីរំលត់ទុក្ខនោះសូមបានសុខសប្បាយទាំងបច្ចុប្បន្ននិងពេលនឹងលោកខាងមុខនោះដូច្នេះសូមអញ្ជើញចូលរួមបំពេញបុណ្យកុសលចែកបុណ្យកុសលដល់ពុទ្ធបរិស័ទទីជិតទីឆ្ងាយហើយបានសម្បត្តិបុណ្យសម្បត្តិទ្រព្យដ៏ប្រសើរទៅតាមសទ្ធារាសជ្រះថ្លារៀងៗខ្លួនហើយក្នុងពេលនេះព្រះអង្គកំពុងឲ្យនៅសិក្ខាបទសិលដូច្នេះសូមទទួលនៅអានសិក្ខាបទសិលនេះចងចាំដើម្បីទទួលអានិសង្សសិលនោះយើងត្រូវការមានសិលប្រចាំជីវិតមិនអាចខ្វះសិលបានទេសិល5សិល8សិល5ជាគ្រឹះសិល8នេះសូមអនុមោទនាបុណ្យ សាធុសាធុសាធុ។